1 2 3 Express បាទសូមអរញ្ញាគោរពជំរាបសួរលោកលោកស្រីអ្នកកញ្ញាប្រិមត្តទូរទស្សនិកជនមកជួបជាទីគោរពរាប់អានស្វាគមន៍មកកាន់កម្មវិធី1 2 3 Express គ្រប់សប្តាហ៍ទាំងអស់នៅក្នុងកម្មវិធី1 2 3 Express តែងតែផ្ដល់ជូនជាមួយនឹងភាពភាពអើជូនដល់កម្មករបងប្អូនទាំងនេះឯកអ្នកគ្រប់គ្រងរបស់យើងតាមរយៈការបង្ហាញវត្តមានរបស់រារាគុណយួររួមជាមួយនឹង contestant ទាំង5រូបរបស់យើងហើយក៏ពងទៅចង់ដឹងដូចគ្នាដែរថាតើនៅក្នុងសប្តាហ៍នេះអ្នកដែលចូលរួមគាត់មានលទ្ធភាពយកបានបួនលានដែរឬក៏អត់ហើយមួយវិញទៀតបងប្អូនទាំងនេះក៏កំពុងតែទន្ទឹងរង់ចាំមើលថាតើវិញ្ញាសារបស់យើងពីមួយសប្តាហ៍ទៅមួយសប្តាហ៍ប្លែកប្លែកហើយបងប្អូនពេលខ្លះគាត់អាចជាគំនិតមួយសម្រាប់គាត់លេងជាមួយនឹងក្រុមគូសាមិត្តភ័ក្តិអីដែរអញ្ចឹងណាត្រូវត្រូវបាទព្រោះតែក្រុមការងាររបស់យើងមកបានហ្គេមមួយមួយចំណាញ់គូដែរហើយគិតបងប្អូនក៏សួរថាអញ្ចឹងបងរត់សួរថាហេតុអីបានជាកម្មវិធីរបស់យើងហ្គេមបត់ជន់គ្នាសោះហ្នឹងហើយចាដោយសារចាំបងប្អូនប្លែកប្លែករហូតនឹងឯងចាក្នុងពីមួយអាទិត្យទៅមួយអាទិត្យហ្នឹងអ្នកគិតហ្នឹងនិយាយពីថារិះរកគ្រប់សពអស់ហើយពេលខ្លះទៅយើងទៅថតទៅអោដរឲ្យផ្សេងផ្សេងក៏យើងតែទៅរៀបចំជាមួយនឹង content មួយពាក់ព័ន្ធជាមួយនឹងទីតាំងរបស់យើងឲ្យស័ក្តិសមគ្នាដូចគ្នាដែរអូខេហើយសម្រាប់បេក្ខជនបេក្ខនារីវិញគឺម្នាក់មកគឺថាតាំងចិត្តមែនទែនណាតាំងចិត្តថាមកនឹងមកជួបតារាគេជួបរឿងមួយតែចង់ឈ្នះយកលុយនៅរឿងពីររឿងសំខាន់ហ្មងអាហ្នឹងអូខេអញ្ចឹងសប្តាហ៍នេះមិនទាន់ដឹងថាតើតារាគេជួបរួមជាមួយដៃគូគាត់អាចរួមគ្នាយក4លានពីកម្មវិធីរបស់យើងបានដែរឬក៏សប្តាហ៍នេះបើសិនជាការស្មានរបស់ខ្ញុំមកបរិទ្ធខ្ញុំគាត់ថាគាត់អាចនឹងយកបានព្រោះតារាគាត់យកមករូបហ្នឹងគាត់ឆ្លាតស្អាតប៉កែជា influencer ដល់ល្បីឈ្មោះកំពុងតែមានការចាប់អារម្មណ៍ខ្លាំងពីបងប្អូននៅក្នុងបណ្ដាញសង្គមលះហាលហូនប៉ុន្តែគាត់ណាសើញញឹមតិចគាត់ហ្នឹងអត់ទេត្រេមមកគេគឺស្មើចឹងហ្មង unique គេគឺអញ្ចឹងហ្មងមុខស្មើចឹងយកបងអាសានិយាយហៃដឹងហៃហៃគេហ្មងមកងាប់ហេបងរត់មក unique របស់គេអញ្ចឹងហ៎ unique គេ style គេតែបើបើតែបើកូននឹងពេលស្អាតស្រស់បើនៅខាវឆាក់គេខ្ជូតណាហ្នឹងគេខ្ជូតតែឥឡូវហ្នឹងគេកំពុងតលូប្រាប់ខ្ញុំថាធ្វើម៉េចបើបានបែបចេញ action ខ្ជូតនឹងគេធ្វើម៉េចតែបើគាត់ខ្ជូតស្រាប់ហើយតែគាត់អត់ជឿជាក់ថាខ្លួនឯងខ្ជូតចាំមើលអត់តាន់បានញ៉ាំ express បើសិនជាឲ្យញ៉ាំ express ហើយចង់ហ៊ាន express yourself ហើយមើលទៅអូខេអញ្ចឹងបងប្អូនបងប្អូនទាំងអស់គ្នាខ្ញុំពីណាគេចេះពុំគិតមើលបើតាមតាមកម្មវិធីរបស់យើងក៏ដឹងថាកម្មវិធីរបស់យើងជាតារារូបណាសូមស្វាគមន៍វត្តមានតារាគាត់យកចូលមកកាន់វេទិកាសូមជើចាជម្រាបសួរមីគេឡើងខ្ញុំលឺវ៉ៃថាអត់ឲ្យខ្ញុំចូលមកដល់ខ្ញុំមកវ៉ៃថាមិនលឺស្អប់មកងាប់ហីអើលឺស្អប់មីគេនិយាយចឹងអត់ទេខ្ញុំទៀតខ្ញុំតែមិនដឹងលឺពីមិនដឹងលឺនឹងលឺមិនហ្មងបងលឺគេនិយាយដែរហ្នឹងបងតាំងពីតាតែចែកជាមីលេអត់ចេះប្រកាន់ទេចេះចេះប្រកាន់ទេប៉ុន្តែដល់ពេលថ្ងៃនេះខ្ញុំញ៉ាំច្រើនណាខ្ញុំមកវ៉ៃថាខ្ញុំមកខ្ញុំថាខ្លាចអូក្លូគេមើលមកខ្ញុំមកងាប់មែនណាចឹងទៅឥឡូវធ្វើមកស្មើមើលចាស្មើដូចអត់ដល់អូខេតានិយាយមកស្មើបាននិយាយស្មើអារម្មណ៍មិនដែរតជារ៉េកទ័ររបស់យើងចុះបាទអារម្មណ៍មិនដែរថ្ងៃហ្នឹងជីមីថ្ងៃហ្នឹងខ្ញុំមានអារម្មណ៍សុបាយចិត្តហើយសុបាយចិត្តមុខសុបាយហីហើយរីករាយដែលបានចូលកម្មវិធី1 2 3 1មកឡើយសំដែងធ្វើញ៉ាំសំដែងធ្វើញ៉ាំតអញ្ញោមអីមិនសួរបងធីតាថាមិនធ្វើមិនឈូតនឹងឯងអត់ចេះហ៎គេថាគេអត់ចេះគេថាបរៀនគេអត់ចេះ action ខ្ជូលគេឃើញខ្ញុំថតប្រម៉ូតអីហ្នឹងយើងឃើញចេះយើងឃើញចេះនេះឃើញចេះយើងឃើញចេះយើងឃើញចេះអីអញ្ចឹងគេអត់ចេះហេគាត់ប៉ះខ្លួននឹងចេះប៉ុន្តែអត់ជឿជាក់លើខ្លួនឯងអត់អត់អត់សូវចេះញ៉ាញ់អត់ហ៎អត់សូវចេះអត់សូវចេះអត់សូវចេះយូរគេហ្នឹងឯងអត់សូវចេះធ្វើចរិតខ្ជិះខ្ជូលណាចេះប្រាចេះបយបយតែលើសូមតស្នើទៅ producer ថាសូម contestant ជាសុភាពនារីមែនថ្ងៃនេះសុភាពនារីពួកពេលឲ្យអូនពួកឯងបរោះតែសង្ហា5អ្នកមកដល់ហើយមកឲ្យជិះជូនឲ្យស្រេចមកឥឡូវមើលសម្រាប់ជីមីពាក្យជីវិតច្រើនបងប្អូនអ្នកគាត់ស្គាល់ជា influencer ជាតារា TikTok
ហើយនៅក្នុង TikTok គឺបងប្អូនក៏ស្គាល់ច្រើនជាងគេបាទចាំមកមួយទៀត vlogger មួយទៀតអូ vlogger មួយទៀតអាចចាំមកនេះថាវីដេអូអីឬក៏ជា content អីមួយដែលយើងទទួលបានការទូការគ្រប់គ្រងច្រើនស្គាល់គេស្គាល់ខ្ញុំដំបូងចាប់ដើមពីវីដេអូលួងគេអូខេយើងលួងគេគេលួងយើងឲ្យគេលួងយើងច្បាស់ឲ្យគេលួងវាអត់លួងច្រើនទេចឹងណាអូទូវីដេអូហ្នឹងមកគេស្គាល់ខ្ញុំហ្មងហើយតតមានវីយូមានអីទៅគេស្គាល់ចាប់ដើមស្គាល់ពីវីដេអូហ្នឹងមកអូខេហើយខ້ອຍមកទៀតមានគ្រប់គ្រប់បែបផែនយ៉ាងហ្នឹងមានគ្រប់បែបមានលេខធំឡាក់ធ្វើអីអីទៅយើងដួយគ្រប់បែបកុំឲ្យគេមើលទៅសាក់តែថ្មីថ្មីហ្នឹងក៏ពោលចាប់អារម្មណ៍មួយទៀតហ្នឹងមករិតគេចាប់អារម្មណ៍ហ្នឹងគឺយើងបោកខ្លួនក្នុងបទចម្រៀងដូចខ្ញុំចាំដូចលៀបបទរបស់មនុស្សលោកមនុស្សចាអាហ្នឹងរឿងពិតឬយើងសម្ដែងទេជីមីអាហ្នឹងការសម្ដែងតែវាសួរពិតអត់ពិតការសម្ដែងពិតដូចសម្ដែងចាខ្ញុំតែថាយើងសម្ដែងរឿងពិតចឹងហ្មងសម្ដែងរឿងពិតរឿងខ្លួនឯងចាតែឥឡូវអីហេពួកឯងថ្ងៃនេះយើងមាន contestant 5នាក់ចាសង្ហាសង្ហាណាអញ្ចឹងតែអត់សូវចាប់អារម្មណ៍ផងហ្នឹងមកពេលខ្លះទៅពេលវេលាធ្វើឲ្យមនុស្សផ្លាស់ប្ដូរអឺមែនតាចាពួកឯងមកនាទីនៃការចាប់ផ្ដើមយើងអាចអារម្មណ៍អញ្ចឹងតែដល់ពេលជួបគាត់ទៅយើងឃើញសមត្ថភាពគាត់ប្រកែចាគាត់ឆ្លាតអាចសហការគ្នាបានគាត់ដោះចង់ប្រាប់ថាទោះបីជាចាប់អារម្មណ៍ឬមិនចាប់អារម្មណ៍គាត់ត្រូវតែជំនះចិត្តចាជ្រើសរើសម្នាក់ដើម្បីមានឱកាសទៅយកលុយចាអូខេអញ្ចឹងជូនពរឲ្យបាន4លានយ៉ាអូខេអញ្ចឹងសម្រាប់បេក្ខជនទាំង5របស់យើងក៏បានត្រៀមលក្ខណៈរួចរាល់ដូចគ្នានៅក្នុងការបង្ហាញសមត្ថភាពដើម្បីមានឱកាសមកចាប់ដៃគូជាមួយនឹងតារាកញ្ញារបស់យើងដូច្នេះសូមជួបជាមួយនឹងបេក្ខជនទាំង5ដូចតទៅសូមជសបាយសបាយបងតាឥឡូវធ្វើការណែនាំខ្លួនម្ដងទៀតបាទចាប់ពីលេខ1ទៅខ្ញុំបាទឈ្មោះ Harry Sokhen មកបាទ Harry Sokhen Harry Sokhen Harry Sokhen ឈ្មោះ Harry Sokhen បាទ Sokhen អូខ្លីៗទៅតែបីអត់ចាំទេ Sokhen ណោះចាសម្រាប់ខ្ញុំឈ្មោះងាឌូដំឧត្តមបាទឧត្តមខ្ញុំរតនៈរតនៈបាទជម្រាបសួរពុកម៉ែបងប្អូនខ្ញុំឈ្មោះរាស៊ីរាស៊ីខ្ញុំពីមុខគីមឡុងបានបងចាអូខេតើឥឡូវអ្នកទាំងអស់គ្នាសង្ឃឹម 100% ដែរមកចូលរួមថ្ងៃនេះសង្ឃឹមអ្នកណាសង្ឃឹម 100% 50 អ្នកណាសង្ឃឹម 100% លើកដៃអត់ពីអត់មានចាប់បាត់ជីមីអើយដឹងណាណីទេអត់មានណាគេ 100% ប៉ុណ្ណាជីមីអើយជីមីណាគេសង្ឃឹម 95% 95មកណីណាគេសង្ឃឹម 50% ខ្ញុំអត់សង្ឃឹមសោះអត់មានអត់មានទេព្រួយព្រួយខ្ញុំ 0.99 អូ 0.99 មកនេថាដល់1ហ្នឹងហើយខ្ញុំឲ្យមិត្តភក្តិខ្ញុំ 99.99 វិញទៅតែ 0.99 បានហើយអូតិចខ្លាំងណាហ្នឹងហើយអូអត់ហីមិនចឹងអូខេអញ្ចឹងអ្នកនរនេះបានឃើញហើយពីសមាជិកនឹងការតាំងចិត្តរបស់គាត់ណាມັນជាលឹះខ្វះឲ្យគ្នាប្រហែលទេប៉ុន្តែសំខាន់លើវិញ្ញាសារបស់យើងបាទប្រហែលថាសប្តាហ៍នេះក្រុមការងាររៀបចំមកផ្លៃដែរនិយាយទៅមិនមែនស្រួលមែនទេអូខេដូច្នេះមុននឹងតែដឹងថាតើវិញ្ញាសារបស់យើងនៅក្នុងសប្តាហ៍នេះបែបណាយើងទៅស្ដាប់ពីលក្ខន្តិកៈទាំងអស់គ្នា Racing Game គឺជាវគ្គដែលតម្រូវឲ្យបេក្ខជនឬបេក្ខនារីទាំង5រួមប្រកួតគ្នាក្នុងវិញ្ញាសាហ្គេមផ្សេងៗដើម្បីទទួលបានជ័យជំនះមាន2នាក់នឹងត្រូវជម្រុះចេញពីកម្មវិធីរីឯបេក្ខជនឬបេក្ខនារីដែលទទួលបានជ័យជំនះនឹងមានសិទ្ធិទៅប្រកួតវគ្គបន្ត
អស់មកហើយមកហើយមិនទៅសាឃ្លៀតទៀតឃ្លៀតហើយទៅគេនឹងហ៎ព្រោះឲ្យមុននឹងប្រកួតឲ្យបងប្អូន express ខ្លួនឯងតិចសិនអូចាខ្លះសេជាក់ជាក់បងណាចាអែហ្មងចារសជាតិ strawberry អត់ទេបងសាកមើលមើលកុំភ្លេចអត់មើលរង្វាន់ផងចាហើយបើសិនត្រូវរង្វាន់ផងគិតមិនខ្លួនចែកគ្នាបើតែឡានបាក់ទាំងអស់គ្នាចេះបាក់ឡានទៅចេះហើយចេះហើយបើចេះហើយអត់អីទេតែបើសិនជាអត់តន់ចេះតែរៀនបាក់ឡានទៅហើយព្រោះ express គេរង្វាន់គេសូតូយូតារ៉ៃហ៎ហ៊ឺមើលឲ្យគេគ្រប់គ្នាអត់ឲ្យធីតាបាក់ឡានហ្នឹងអត់ចិត្តដែរហ្នឹងមិនបងតោះចោះឡើយបងខ្ញុំស្អែកក៏បានដែរអូនញ៉ាំឡើយបងអឺមួយដុល្លារមួយកប៉ុងអឺមួយដុល្លារមួយកប៉ុងហ្នឹងមួយកប៉ុងអាមួយដុល្លារហ្នឹងឲ្យបងចោះកូនបងនេះមែនបងបងអរគុណនេះបងអរគុណទៅខ្លួនរ៉េខ្ញុំកំប៉ុងដែរកំប៉ុងខ្ញុំចិត្តល្អខ្ញុំចិត្តល្អដូចគ្នាបងដាច់ឆែបងឆែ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 បងធីតាឆែឆែឆែនេះបងអរណាស់ចិត្តល្អអរគុណនឹងឲ្យប្អូនណាញ៉ាំនៅញ៉ាំនៅអូគេមានភាពជឿជាក់ជាងមុនទេទាំងអស់គ្នាជឿជាក់មានធម៌ពលទេបងអូណាគេសង្ឃឹម 100% អត់ប៉ះនេះ slow រហូត slow រហូតតោះឥឡូវនេះយើងដល់វគ្គហើយបន្ទាប់ពី express yourself ហើយគឺយើងមានតែតែអូតែខោអូនទៀតខោខ្លីខោ boxer អញ្ចឹងខោ boxer នេះគឺអ្នកទាំងអស់គ្នាមានឱកាសនៅក្នុងការប្រកួតប្រជែងគ្នាចា៎ធ្វើការស្លៀកដោយមិនប្រាក់ដៃអូចា៎អញ្ចឹងធ្វើមិនធ្វើទៅហើយអត់ឲ្យយកទៅសោកជើងឲ្យបានស្លៀកទេបាននេះទៅដាក់ចោលនឹងក្រុមហ្នឹងបងបោះនឹងក្រុមអញ្ចឹងហ่าយកជើងឈុតទៅត្រូវពណ៌ហ្នឹងណាគឺស៊ីឈុតតែស៊ីឈុតហេចាកុំភ័យណាយើងអត់យើងជូតស្អាតទេអូនេះបងអូស៊ីពណ៌អូប៉ុនហើណាបងរិតខកលេកមកឆ្វាត់ឃើញឈុតបងប្អូនទៅហើមកឡើងត្រូវហ្មងខុសតែពីរនាក់នេះទេនេះរៀងការឈុកឯងបំតិចតិចអញ្ចឹងអ្នកនរគ្នាលៃតាមវិធីរៀងរៀងខ្លួនណាអត់ឲ្យប្រើដៃទេអូខេអញ្ចឹងចង់បោះស្បែកជើងឬក៏យ៉ាងណាស្រែកចិត្តទៅណាធ្វើមិនមកស្រួលខ្លួនឯងអត់កំណត់រយៈពេលទេរៀងខ្លួនឯងទៅហើយបញ្ជាក់ជូនអ្នកដែលធ្វើបានល្អជាងគេ3នាក់គឺមានឱកាសទៅវគ្គបន្តហើយអ្នកដែលស្លៀកបានទៀបជាងគេ2នាក់ចុងក្រោយគឺចាក់ចាញ់ពីកម្មវិធីហើយចាតម្រូវឲ្យស្លៀកដល់ចង្កេះចាប៉ុន្តែបើសិនជាមើលទៅយូរពេកអត់ដល់ចង្កេះទេយើងនឹងកំណត់វាស់អ្នកណាបានលើបានគួរជាងអូខេយល់ទាំងអស់គ្នាហើយយល់ត្រៀមខ្លួនហើយហើយការទុកកំប៉ុង expression ឬក៏កាន់ជាប់ដៃទុកសិនទុកសិនតោះទុកសិនឥឡូវ1 2 3 game របស់យើងមានឈ្មោះថាស្លៀកខោទៅជួបក្រាស់ចាំមើលទាំង5អ្នកណាគេទៅជួបក្រាស់បានមុនគេចំនួន3អ្នកនឹងអាចបន្តទៅកាន់វគ្គបន្តបន្តទៀតត្រៀមខ្លួនហើយណាហើយក្រាស់អ្នកទាំងអស់គ្នាកំពុងចាំនៅក្នុងបន្ទប់សម្ងាត់ចាជីមីកំពុងតណោតដូចគ្នាដែរជិះមើលថាតើក្រាស់របស់គាត់មែនទែនជាណាអូខេតាត្រៀម1 2 3ចាប់ដើមខេខេបច្ចេកទេសរៀងរៀងខ្លួនបាទអូអូមានអ្នកចូលហើយមានអ្នកចូលផុតផុតប្រអប់ជើងហើយណាអេអង្គុយអង្គុយឈរឈរអង្គុយឈរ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 អង្គុយនេះស្រួលពេកចាហាមប្រើដៃហាមប្រើដៃណាអូខេមានអ្នកចូលមានអ្នកចូលផុតមកទៀតអូពួនលឿនមែនតើហើយខាងនេះអត់កអត់តន់ផុតកជើងហងអាយ៉ាអត់ដល់ចង្កេះដល់ចង្កេះដល់ចង្កេះអូយ៉ាល្ហៃណាអូយ៉ាល្ហៃខោបើយើងយកដែរអត់ប៉ះតែដៃបាទអត់ទេអត់ទេអត់ទេផុតតែផុតតែផុតតែអត់ហើយបងអូខេអត់ដល់ចង្កេះ
តែចូលឡើងបរិទ្ធតែប្រយ័ត្នលហៃខោតលហៃខោយើងដល់ធ្លាក់បាយវត្តប្រាប់ហើយគឺសំខាន់វានៅចោលអត់ការចេញបានដល់ចេញដល់ទេដល់បានដល់បានដល់អាក្រក់បានអូមកវាចំនឹងខាងប៉ាវខាវអេអត់ដឹងទេដល់ធ្វើខ្លួនឯងលឿនលឿនលឿនអូដល់ប្រដៃដល់ប្រដៃមកដល់ចេញដល់ចេញមកទៅសេវាកម្មអឺដល់អាវដល់ប៉ុនជួយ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 បង្រិតជួយតោះតោះទៀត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 បាទអ្នកអស់ចិត្តហ្នឹងអ្នកអស់ចិត្តហ្នឹងយ៉ាត់ចាញ់គេប្រាប់ហើយឥឡូវជូនពេលតិចតោះតោះស៊ូស៊ូអូនផងទៀតចុះមិញលេងសើចចឹងចានេះលមូមកចាប់បាត់ឥឡូវខ្ញុំលោកខ្ញុំឲ្យ10វិនាទីចុងក្រោយ10 9 8 7 6 5 4 3 2 1អស់ហើយតោះឈរតាមគ្នាចូលក្រុមហ្នឹងទៅអូខេដល់ពេលអញ្ចឹងប្របាក់ឲ្យប្របាក់វិនិច្ឆ័យទៀតទៅជឿឯងខ្ញុំអត់ហ៊ានមើលទេបងខ្ញុំអៀនអូអាជីមីអត់អៀនទេជីមីអើយជីមីអាចេញមកនេះជួយមើលគ្នាមកជីមីព្រោះជីមីឯងអត់សូវអៀនទេវិទ្យាគេអៀនមកមកជួយជួយមើលទីមើលតើណាអាចទៅបន្តណាអាចតវ៉ាវ៉ាវ៉ាមកយើងចូលហ៊ានម៉ែមកទៀតមកអញ្ចឹងមិនសក្រិតអឺដើរវោះអីចឹងយើងម៉ែវោះម៉ែអាឲ្យមកជួយមើលគ្នាឥឡូវពីណាតាណាជីមីចង់ឲ្យវោះពីណាតាណាវោះពីក្រោមឡើងលើឬក៏វោះពីលើចុះក្រោមគេមានវោះពីលើម៉ែវោះពីក្រោមអីកើតវោះពីក្រោមអានធំនេះណាវោះពីលើបានចាអូខេវោះវោះវោះមិនវោះវោះមើលទីមើលឥឡូវគេហៅវោះបងមកចឹងខេឡូអូយយើងឥឡូវយើងយកចាំវោះអញ្ចឹងលឿនឲ្យគ្នាឯងគេយល់ចិត្តគ្នាឥឡូវបោះបង្រិតវិញបោះបង្រិតសាវិញអត់ទេតាមហ្វេនបាយឥឡូវយើងរកពីផ្សិតថោះចែនេះផ្សិតយើងចាប់ផ្សិតនេះបាយចុះនេះផ្សិតណាឯងបាយវាស់ចែអញ្ចឹងមកនិយាយថាណាគេងងបាទអញ្ចឹងមកនិយាយថាណាគេបានប្រវែងខ្លីជាងគឺគាត់ឈ្នះហើយបាននិយាយថាខោគាត់ខ្ពស់ជាងគេតោះឥឡូវបង្រិតជួយសម្រួលមួយបងបងតោះចូលត្រង់ណាផ្សិតតិចបាត់ផ្សិតអត់ឃើញហ្នឹងបងប្រហែលដែរនេះវាសល់7 7អូខេចាំខ្លួនឯងណាណាផ្សិតសិល្បៈនេះវាជ្រៅមែនអូនេះគាត់លឹបឯងបងផ្សិតវាមានសិតលឹបសិតលៀនណាលើលើ7តិច7ជាងបងឯង6ជាងនេះ6ជាង7 6ជាងខំឯងអូនេះឆ្ងាយហ៎ឆ្ងាយហ៎ជិត9ហ៎8ជាងនេះគឺឆ្ងាយនេះគឺឆ្ងាយដែរនេះ12 12នេះមិញក៏12ដែរសោយគេ12ដែរណា12ស្មើអូវ៉ាវទេមិនលត់អាងឯងខ្លាច់សិតនេះ9 9អញ្ចឹងមាន12 2នាក់ដូច្នេះតែពីរនាក់ចាប់តែគ្នាតែពីរនាក់ចាប់តែគ្នាដល់ទៅផ្ទះវិញណាចូលរួមសោកស្ដាយអ្នកទាំងពីរចាតែសល់បបឯងឆ្លត់ជាងគេអូខេតោះឥឡូវយើងទេសនាវគ្គក្រោយជាបន្តទៀតតើបេក្ខជនទាំង3ណាដែលមានឱកាសទៅចាប់ដៃគូជាមួយនារាកយុឬមិនបើប្រាក់លៀន
នៅពេលនេះកម្មវិធីអនុញ្ញាតសម្រាប់មិនផ្លាត់សិនបាទចំណងថាតើនៅក្នុងវគ្គនេះយើងជម្រុះបេក្ខជនទាំង3តាមរបៀបណាខ្លះយើងទៅស្ដាប់ពីលក្ខន្តិកៈទាំងអស់គ្នានៅក្នុងវគ្គ Dating Game នេះបេក្ខជនឬបេក្ខនារីទាំង3រូបនឹងត្រូវឆ្លើយសំណួរឬបញ្ចេញសមត្ថភាពផ្សេងៗដើម្បីទាក់ទាញចំណាប់អារម្មណ៍របស់តារាកិត្តិយសរបស់យើងនៅវគ្គ Dating Game នេះគឺបែងចែកជា2ដំណាក់កាលដំណាក់កាលដំបូងគឺជាវគ្គឆ្លើយសំណួររកពិន្ទុចំពោះបេក្ខជនឬបេក្ខនារីរូបណាដែលមានពិន្ទុតិចជាងគេនឹងត្រូវជម្រុះចេញពីកម្មវិធីនៅដំណាក់កាលទី2នេះជាដំណាក់កាលឆ្លើយសំណួរដើម្បីទាក់ទាញតារាកិត្តិយសហើយនៅទីបញ្ចប់នៃហ្គេមនេះតារាកិត្តិយសនឹងជ្រើសរើសបេក្ខជនឬបេក្ខនារីចំនួន1រូបដើម្បីបន្តទៅលេងហ្គេមចុងក្រោយជាមួយគាត់បាទអូខេឥឡូវយើងអាចចាប់ផ្ដើមបានហើយអ្នកទាំង3ត្រៀមខ្លួនហើយនៅហើយវគ្គនេះសុខបាន100 90% អាយ៉ានិយាយឡើងណាកម្រិតឡើងនេះចំនួន70% 70% សុខឧត្តម9បង8មិនខ្វាយគេខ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 េនខេខេខេអូខេទាំងអស់គ្នាឡើងការជឿជាក់ដោយសារតែ express មកកំប៉ុងមិនហ្នឹងបាទទេតែបាទបងអូចាអូខេជីមីចាប់បានសំណួរបានស្រួលណាជូតសួស្តីអ្នកនរគ្នាខ្ញុំឈ្មោះជីមីថ្ងៃនេះខ្ញុំបានមកចូលរួមកម្មវិធី123 Express ហើយថ្ងៃនេះខ្ញុំក៏មានសំណួរជាច្រើនដើម្បីសួរទៅបេក្ខជនយើងដើម្បីចង់ដឹងថាគាត់ដឹងចិត្តខ្ញុំប៉ុណ្ណាហើយអាចបន្តដំណើរទៅលេងហ្គេមជាមួយខ្ញុំឈ្នះប្រាក់រង្វាន់អត់សំណួរទី1ក្រៅពីការងារសពថ្ងៃតើអ្នកអាចគិតថានៅពីទូចនឹងខ្ញុំចង់សម័យធ្វើអីសំណួរខ្ញុំស្រួលស្រួលឆ្លើយថាសុវ័យមកបន្ទុកច្រើនហ្មងកូនកំមុំបងខ្ញុំឲ្យ4គ្រូបង្រៀនខ្ញុំឲ្យ1power ranger ពណ៌កាឈុកខ្ញុំឲ្យ3ហើយសម្រាប់ទេវតាខ្ញុំឲ្យ12ឯងសំណួរទី2សួរថាតើអ្នកគិតថានៅស្រុកខ្មែរកន្លែងណាមួយដែលខ្ញុំអត់តបបានទៅហើយចម្លើយមាន4ប្រកាសជានៅផ្ទះម៉ែក្មេងខ្ញុំឲ្យ4ហើយទី2ទៅកំពង់ស្ពឺឡើងថ្នោតខ្ញុំឲ្យ3ហើយទៅព្រៃវែងខ្ញុំឲ្យ2ហើយនឹងកោះកុងខ្ញុំឲ្យ1ចង់ដឹងថាបេក្ខជនមួយណាដែលទទួលបន្ទុកពីខ្ញុំបានច្រើនជាងគេតោះទៅមើលទាំងអស់គ្នាក្រៅពីការងារសពថ្ងៃតើអ្នកគិតថាការនោះតូចខ្ញុំចង់សម័យធ្វើអីចម្លើយកូនកំមុំបងទី1ទី2គ្រូបង្រៀនទី3 Power Ranger ពណ៌កាឈូកទី4ទេវតាយ៉ាអូខេខ្ញុំគិតថាគាត់ចង់ខ្លាយជា Power Ranger ពណ៌កាឈូកហេតុអីសុំមូលហេតុផងចាហេតុអីពីព្រោះក្មេងៗមួយណាពេលដែលនៅក្មេងៗក៏ចូលចិត្តដែរហើយតែនៅសម័យថាខ្លួនឯងចង់ខ្លាចទៅជាអញ្ចឹងដែរអញ្ចឹងណាបងអូខេប៉ាវនឹងជើពេលប្រែកាយចាំអាពាកគេពួកកាឈូគេនិយាយថាម៉េចបងអត់ដឹងអាពួកអីបងមកយកមកយកស៊ីបធូថៃហ្គើមកថៃហ្គើមកអានេះនឹងមកចាំអាពាកនឹងមួយម៉ាស់ទៅដល់យូហ្វេនហ្វេនបងរត់បងពេនប៉ាសំបីសំបីតែបងរត់កាហ្វេនេះឃើញអូខេអញ្ចឹងអាចថាជាមូលហេតុមួយដែលយកចម្លើយមួយហ្នឥឡូវអាចទទួលយកបានតោះឥឡូវបន្តមកទៀតសម្រាប់ខ្ញុំគិតថាយកការសិក្សាបងគ្រូបង្រៀនណែគ្រូបង្រៀនគ្រូបង្រៀនមូលហេតុអីបានគិតថាជីមីពីទូចង់ធ្វើជាគ្រូបង្រៀនដោយសារគ្រូបង្រៀនគាត់បានផ្ដល់ចំណេះដឹងឲ្យក្មេងៗដែលឧទាហរណ៍គាត់នៅជនបទឆ្ងាយឆ្ងាយដូចជាតំបន់ដែលដាច់ស្រយាលអញ្ចឹងគាត់អាចចែករំលែកចំណេះដឹងគាត់ដែលក្មេងៗគាត់បានចូលសាលាគាត់មានឱកាសចូលសាលាអញ្ចឹងបងអញ្ចឹងទៅគាត់គិតថាគាត់ចូលទៅដើម្បីចែករំលែកធ្វើឲ្យសង្គមមានការរីកចម្រើន
ចុះធម្មតាបើសិនជាអ្នកដែលចង់ខ្លាចជាគ្រូបង្រៀនតើរៀនសិស្សបកែគេកែរៀនសូត្រទេដែរចាប៉ុន្តែណាចូលរៀនមិនណាគេចូលគេចូលរៀនតាតាំងជិត10ឆ្នាំមុនអូនិយាយលេងទេតោះគេតែជាមូលហេតុរបស់គាត់ទេបើគាត់សម័យឃើញវែងឆ្ងាយនៅក្នុងការបដិគំនិតអប់រំទៅវិញមិញដាច់ស្រយ៉ាលអីចឹងខ្ញុំគិតថាគាត់គេលោកគាត់ឆ្លើយថាដោយសារឃើញជីមីកាត់សក់ខ្លីថាសក់សំជាអ្នកគ្រូបង្រៀនកាត់សក់ខ្លីដល់សក់វែងដល់ខ្ញុំមិនស្អីស្អីទេគៀងតែងតាយអូខេអូខេតោះអ្នកចុងក្រោយបើសម្រាប់ខ្ញុំខ្ញុំគិតថាក្រៅពីការងាររបស់គាត់សប្តាហ៍ថ្ងៃកាលពីគាត់គាត់សម័យចង់ធ្វើជាកូនកំមបបងដោយសារមូលហេតុកាលពីក្មេងក្មេងកូនក្មេងចូលចិត្តឡើងបលបលរៀបការអូខេអស់នៅអស់ហើយបងនេះឥឡូវសុំបន្ថែមតិចទៀតនោះពីក្មេងក្មេងចូលចិត្តលេងអីគេលេងបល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 លេងរៀបការបងរៀបការរៀបការសង្គមគ្នារៀបការហ្នឹងហើយបងអញ្ចឹងខ្ញុំគាត់ថាកាលនៅក្មេងក្មេងគាត់នឹងសម័យថាគាត់ចង់រៀបការពេលគាត់ធំឡើងដូចគ្នាមែនអត់ជំនីអរបានតែសាច់បានឯងបងព្រួយធំឡើងព្រួយព្រួយសំនួរសួរថាក្រៅពីការងារគាត់បច្ចុប្បន្នតើពីក្មេងគាត់សម័យចង់ធ្វើអីអញ្ចឹងក្មេងៗតែងតែគិតអីពេលគាត់លេងប្លុកប្លោគាត់តែងតែចង់រៀបការហើយធំឡើងខ្ញុំគិតថាគាត់ក៏ចង់រៀបការដូចគ្នាទីដើមពីក្មេងធ្លាប់លេងលេងតុក្កតារៀបការអញ្ចឹងណាខ្ញុំមិនដដែលលឺដដែលលឺខ្ញុំមិនដដែលលេងហងបើថាលេងលេងតុក្កតា baby ក្មេងស្រីស្រីអីធ្លាប់ហ្នឹងតែលេងតុក្កតារៀបការដដែលលឺមានតែមានតែអញ្ចឹងតែឃើញគេលេងជាមួយគ្រូកាយអញ្ចឹងតែក្មេងវល់ពលអីមានហើយបងអត់ដែរខ្ញុំធ្លាប់លេងហើយខ្ញុំអាចគាត់ឆ្លើយខ្លួនគាត់ថាគាត់ធ្លាប់លេងខ្ញុំធ្លាប់លេងតែគាត់ខ្ញុំអត់ដែរធ្វើកូនកំមទេខ្ញុំធ្វើអ្នកវល់ពលអីគេហើយគាត់អត់ដែរអញ្ចឹងបានឯងថាខ្ញុំប្រវល់គេតែពេកអញ្ចឹងត្រឡប់មកវិញគាត់ដែរអញ្ចឹងបានន័យថាក្រៅពីការងារគាត់សប្តាហ៍ថ្ងៃគាត់នឹងចង់រៀបការអញ្ចឹងពេលក្មេងគាត់សម័យធំឡើងគាត់ចង់រៀបការអូខេអូខេទូយកបានទូយកបានចា៎អូខេតោះឥឡូវយើងផុតសំណួរទី1ហើយទៅសល់សំណួរទី2តទៀតសំណួរទី2ជាបន្តដើម្បីឆ្លើយសន្សំពិន្ទុវគ្គនេះឲ្យអ្នកណាមុនសិនលោកតាឲ្យសំណួរដំឲ្យដំមុនវិញអូខេតោះចាប់ដែរក៏ដំកណ្ដាលណាអូខេអូខេអឺតាអ្នកគិតថានៅស្រុកខ្មែរកន្លែងណាមួយដែលញ៉ាំតបានទៅទី1ទៅផ្ទះម៉ែក្មេកទី2ទៅកំពង់ស្ពឺឡើងថ្នោទី3ភ័យវែងទី4កោះកុងមុខឡើងថ្នោអូខេអដាមខ្ញុំជើញសម្រាប់ខ្ញុំខ្ញុំគិតថាគាត់ចង់ទៅផ្ទះម៉ែក្មេកដោយសារដោយសារគាត់ឥឡូវគាត់នៅ single អញ្ចឹងទៅក៏គាត់មាន single ទៀតគាត់ក៏ចង់ផងថាជំនាញដៃគូច្បាស់លាស់ដើម្បីទៅជំរាបសួរម៉ាក់ក្មេកដើម្បីចូលតាមប្របីណែគូនារីគ្រប់រូបគាត់ធ្វើការបែបហ្នឹងអស់ហើយបងតានៅឯណាទៅនៅឯណាមួយណាកូនបងពីរនាក់មួយបងមួយប្អូនមួយណាក៏បានគឺដែរណាគឺចឹងណាឆ្លើយបន្ទាប់ជីមីអ្នកណាឆ្លើយបន្ទាប់ខេនថាទៅកំពង់ស្ពឺឡើងថ្នោតចុះដោយសារអីដោយសារឆ្លើយព្រៀងគាត់ជាគាត់ជាត្រីអីចឹងណាបងមិនដែរណាដោយសារគាត់អាចផងទៅគ្រួលោកបានគាត់ក៏អាចតែបើឆ្លើយថាបានទេបងឯងបើឆ្លើយថាមកដូចផ្លែថ្នោតទេវាហៀងត្រូវហ្នឹងទៅតែជួនណាយើងយកចម្លើយត្រូវតែការបកស្រាយអត់សមហេតុផលក៏បន្ទុកធ្លាក់តាមនឹងដែរចាចាមើលសុំការបកស្រាយឲ្យសមហេតុផលតិចមើលគុំរបៀបចាក់បដោយជាតែឆ្លើយឲ្យតែបានណាសុំមូលហេតុឲ្យត្រឹមត្រូវតិចមកតោះអូខេបងឥឡូវខ្ញុំគាត់ថាមកពីគាត់ឈូតចឹងអត់គួរឡើងដល់ឡើងថ្នោតទេបងអញ្ចឹងឥឡូវដោចិត្តទេចឹងយកទៅណាវិញចុះឥឡូវទៅយកទៅណាវិញចុះតែកំពុងឈឺឡើងថ្នោតហ្នឹងបងយកថ្នោតទៅយ
យកទៅកំពុងយកទៅកំពុងធ្វើឡើងមកប៉ុន្តែមូលហេតុគឺដោយសារគាត់រៀងស្អាតរៀងខ្ជូរអ៊ីចឹងណាបងយើងលឹកចឹងគាត់អត់គួរត្រូវឡើងខ្លោឡើងអីគាត់គួរគេមានច្បាប់មនុស្សស្អាតឬខ្ជូរឡើងថ្នោតមកនេះអញមើលរូបឡើយអស់ហើយអូខេតោះអ្នកចុងក្រោយចំឡងសម្រាប់ខ្ញុំគាត់ថាគាត់ក្រៅពីក្នុងប្រទេសកម្ពុជាកន្លែងនេះគាត់ទៅបានទៅគឺទៅខេត្តព្រៃវែងព្រៃគេយកចម្លើយអស់ហើយបងខ្ញុំអាចត្រូវហើយជាន់គេបានអស់ជំរឿនមូលហេតុដោយសារគាត់អត់ទាន់រៀបការហើយគាត់ទាន់រៀបការហើយគាត់នៅចាំខ្ញុំជូនគាត់ទៅផ្ទះម៉ាក់ក្មេកនៅព្រៃវែងអូបានថាណៃអ្នកព្រៃវែងមែនអត់អ្នកព្រៃវែងបងព្រួយចម្លើយវាអស់ហើយហ្នឹងបងគេយកអស់ហើយហ្នឹងជូនទៅគាត់ទៅផ្ទះម៉ាក់ក្មេកនៅព្រៃវែងបាទព្រួយអីទៅផ្ទះម៉ាក់ក្មេកម្នាក់ណាទៅម៉ាក់ក្មេកខ្ញុំតិចខ្ញុំទៅយកម៉ាក់ទៅនៅហ្នឹងហើយខ្ញុំយកប៉ាទៅដែរអញ្ចឹងតិចទៀតគាត់នឹងបានទៅហ្នឹងដែរអូបានថាដើម្បីជ្រើសរើសចម្លើយនេះបានគឺប្រអូលរៀបចំជីវិតដើម្បីទៅនៅខេត្តព្រៃវែងតែម្ដងដើម្បីហើយមិនមែនមិនមែនតែ2នាក់ឯណាយកគេទៅទៀតយកម៉ាក់ទៅយកម៉ាក់ទៅទៀតហើយចម្លើយគាត់2នាក់ក៏យកអស់ហើយអញ្ចឹងខ្ញុំមានតែចម្លើយមួយហ្នឹងអូខេបាទនិយាយរំទៅគេចេះរៀបសេណារីយ៉ូថ្មីរៀបសាច់រឿងអូខេនិយាយរំឲ្យធ្វើមួយចម្លើយបងគេអូខេអញ្ចឹងឥឡូវបន្តពីបានជ្រើសរើសនៅចម្លើយទាំងពីរសំណួរនេះហើយយើងក៏ធ្វើការបូកសរុបពិន្ទុមានអ្នកពិន្ទុខ្ពស់មានអ្នកពិន្ទុទាបអញ្ចឹងអ្នកដែលទាបប្រកបណាថាទៅណាទៅផ្ទះទៅផ្ទះខ្លួនឯងមានផ្ទះម៉ាក់ក្មេកឯណាចាថាបងប្អូននៅតាមខេត្តឋានក៏ប្រហែលជាកំពុងតបោកបន្ទុកពួកគាត់ហើយក៏ដឹងចម្លើយទៅហើយពួកអីក៏យើងមាននៅឃ្លីបវីដេអូ highlight រួចរាល់ថាជីមីក៏បានដាក់បន្ទុកទៅលើចម្លើយរបស់គាត់ដែរឲ្យរួចរាល់ហើយមិនមែនជាការដូច្នេះសម្រាប់បេក្ខជនដែលមានបន្ទុកតិចជាងគេគឺជីមីដំអត់ដំចូលរួមសោកស្ដាយអូដំដែលត្រូវចាក់ចែងពីកម្មវិធីនៅក្នុងវគ្គនេះមែនទែនទៅគឺគាត់ចាញ់គេតែមួយបន្ទុកតែប៉ុណ្ណោះបងរិទ្ធហ្នឹងហើយតែពីរនាក់ប្រមួយបន្ទុកស្មើគ្នា You know why ដោយសារតែសំណួរទី1អណៃមានឱកាសនៅក្នុងការរើសមានជីគ្រូបង្រៀននិងទេវតាចាបើសិនអណៃរើសយកទេវតាបន្ទុកត្រូវស្មើនៅទាំង3ចាប៉ុន្តែដល់ពេលអណៃរើសយកគ្រូបង្រៀនគាត់រ៉េតឲ្យតែមួយឯងបើណាពីក្មេងគាត់អត់ចង់ខ្លាចជាគ្រូបង្រៀនទេមកហុំហៀងហងៃនឹងសំធ្វើគ្រូដែរទៅព្រៀនគេបានណាវើអញ្ចឹងហ្នឹងមើលឡើងហ្នឹងគឺជាមូលហេតុដែលបន្ទុកអ្នកតិចជាងគេដោយសារការជ្រើសធម្មតាមិនមែនណាគ្រូព្រៀនអត់ល្អទេមិនតែគាត់ថាមនុស្សម្នាក់ម្នាក់មានចំណង់ចំណូលចិត្តខុសៗគ្នាអញ្ចឹងណាអញ្ចឹងសមត្ថភាពអត់ដល់អត់ហ៊ានគ្រូអញ្ចឹងគាត់រែតឲ្យតិចជាងដោយសារអញ្ចឹងឯងចាយ៉ាងណាអរគុណសម្រាប់ការចូលរួមក្នុងកម្មវិធីរបស់យើងថ្ងៃនេះកម្មវិធីក៏មាននៅ Express ជូនទៅដល់ឧត្តមផងដែរអូខេដល់ឡាយសម្រាប់ Ken ជាមួយនឹងចំឡងនឹងមានឱកាសវគ្គបន្ទាប់ទៀតដើម្បីឈានទៅវគ្គខប់ផងគេយកប្រាក់រង្វាន់4លានរៀលច្បាស់អូខេអរគុណពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិនសូមតាជំជូនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់វគ្គថ្មីដែលសំណួរជីមីនឹងតតទៅទៀតហើយចឹងអ្នកទាំងពីរវគ្គនេះគឺលែងមានគួយសិអឹមហើយព្រោះយ៉ាងណាឆ្លើយយកចិត្តតារាកយួយបានចា៎តោះទៅពីអ្នកធៀមខ្លួនហើយហើយនឹងសូជីមីណូតសំណួរតាំងពីយកមកសម្រាប់សំណួរមួយហ្នឹងមែនទេគិតខ្ញុំគិតណាស់ខ្ញុំគ្រាន់តែគិតចោលទៅថាដេរ៉េកទ័រគាត់អព្រូសំណួរពេញចិត្តអូពេញចិត្តទេតោះខ្ញុំក៏ចង់ដឹងថាសំណួរហ្នឹងវាមិនបានដេរ៉េកទ័រគាត់អព្រូសុំជឿទៅណាបើសិនជាអ្នកទាំងពីរហ្នឹងមកសារភាពឆ្លាញ់ខ្ញុំប្រាប់ថាឆ្លាញ់ហើយខ្ញុំក៏ឆ្លើយថាស្លាញ់ខ្ញុំស្លាញ់ខ្ញុំធ្វើអីខ្ញុំអត់ស្លាញ់ផោហេតើចម្លើយអីដែលយកចិត្តខ្ញុំបានក្នុងឡងពេលហ្នឹងដែលឲ្យខ្ញុំយក
ជ្រើសរើសរកយកយូពីអ្នកហ្នឹងបងម៉ែអ្ហាវាឆ្លាញ់គេចេះអឺខ្ញុំឆ្លាញ់យូឯងតែខ្ញុំថាតែចេះខ្ញុំអត់ឆ្លាញ់ផងហ្នឹងខ្ញុំអត់ឆ្លាញ់ផងផងតែពីអីនិយាយតើមើលអើយ5ម៉ាត់និយាយតែ5ម៉ាត់ត្រូវហ្មងតើអត់ឲ្យគេឆ្លើយឲ្យរៀបរាប់មកគេសិនតើទៅខាងណាមុនខេនឬក៏ឡុងអូណែនៅឡៃអ៊ីនណាស់ទៅថាអូនអ្នកណាស់ឲ្យមុនហ្នឹងមកអ៊ីនវាគេសួរអ៊ីនបានទៅខេនមុនខេនបាទអ៊ីនដោយតែខ្ញុំទៀតខ្លាញ់ហ្នឹងនេះណាឡើងតោះចេញអូតាដោអាប៉ែនឹងគិតយូរហ៎ឲ្យឡុងមុនប៉ែនឹងគិតយូរអឺសម្រាប់ចម្លៃចម្លៃរបស់ខ្ញុំខ្ញុំស្ម័គ្រចិត្តដើរតួជាបងស្រីដើម្បីមើលថែគាត់បាទបើស្អីគេគាត់អត់ស្រឡាញ់ស្រីទេអីអត់ស្រឡាញ់ប្រុសទេអញ្ចឹងខ្ញុំដើរតួជាបងស្រីដើម្បីបានមើលថែគាត់បានមើលថែគាត់ដើរតួជាបងស្រីមិនអីដើរតួបងយកដើរតួដើរតួដូចបើស្អីជាគ្រួសារមួយដែលគាត់បាត់បងម្ដាយអញ្ចឹងឪពុកដើរតួជាម្ដាយផងត្រូវជាពុកផងអញ្ចឹងក្នុងនាមខ្ញុំជាប្រុសទៅពេលដែរខ្ញុំទៅសារភាពខ្លាញ់គាត់ទៅគាត់ថាគាត់ខ្លាញ់ប្រុសទេអញ្ចឹងខ្ញុំសុខចិត្តដើរតួជាបងស្រីរបស់គាត់ដើររបៀបមិនដើររបៀបដើរតួបានថាបាននៅក្បែរគាត់បានមកថែគាត់ហើយគឺមិនអីក្បែរបើយើងប្រុសហ្នឹងគេអត់ចង់យើងនៅក្បែរហ្នឹងតោះឡើងនេះភ្លៀកខ្លួនតែងខ្លួនជាស្រីបើអាចតែងខ្លួនជាស្រីដើម្បីបាននៅក្បែរគាត់ហើយខ្ញុំបានសារភាពស្រឡាញ់គាត់ហើយហើយអញ្ចឹងខ្ញុំអត់មានពេលនៅក្នុងការតែមិនថាឲ្យឆ្លើយទៅ5ម៉ាត់ទេណាបកស្រាយបងបកស្រាយអូចុះបើឥឡូវ5ម៉ាត់ដែលចង់ឆ្លើយហ្នឹងពាក្យថាម៉េចខ្លះធ្វើជាបងស្រីដើរតួជាបងស្រីស្មាត់គាត់ធ្វើជាបងស្រីធ្វើជាបងស្រីដើរតួជាបងស្រីអូខេ5ម៉ាត់ដែរបងស្រីបានស្រឡាញ់ដែរធ្វើបងស្រីបានស្រឡាញ់ដែរអត់ហ្នឹងក៏ធ្វើឆ្លើយចាំធៀបហ្នឹងឆ្លើយចាំធៀបហ្នឹងឆ្លើយនឹងទៀតអីឲ្យគេឆ្លើយឲ្យគេឆ្លើយហ៎អូខេចង់ណាប៉ែនេះគិតចេញហើយចំពោះខ្ញុំខ្ញុំតែខ្លួនជាស្រីតែសំផាស់តែនឹងនិយាយតាមគេណាណាតែខ្លួនជាស្រីមកស្រឡាញ់គេហ្នឹងគេបើគេដឹងថាយើងជាប្រុសយើងតែខ្លួនទៅជាស្រីដល់ជាក្រោយយើងក៏គេអត់ស្រឡាញ់ដែរមុខខែនតែខ្លួនជាស្រីពិបាកទទួលយកណាកុំតែគាត់ហ្នឹងបងអូខេនិយាយឆ្លើយតាមការគួរម្ដងទៀតក៏បានដែរខ្ញុំនៅតែមានចម្លើយដឹងដែរទៅជានិយាយពួកគាត់អត់ស្រឡាញ់ផងទេអញ្ចឹងខ្ញុំសុខចិត្តស្ម័គ្រចិត្តតែខ្លួនជាស្រីដើម្បីឲ្យបាននៅក្បែរគាត់ឲ្យបាននៅយល់ចិត្តគាត់មិនដែរមករត់បើសិនជាបងជាបេក្ខជនវិញឲ្យឆ្លើយ5ម៉ាត់ហ្នឹងពិបាកដល់គ្នាទៅមិនឆ្លើយតែមិនទេណាទាំងធីតាក៏ថាគាត់ណាស់ខ្ញុំហ្នឹងឥឡូវយើងចង់នៅក្នុងចិត្តធីតាវិញហ៎ឥឡូវ reaction មកខ្ញុំស្រឡាញ់យូ
យើងតែគាត់មានប្រពន្ធមានគ្រួសារអីណាមានហ៎អត់មានទៀតហើយឲ្យមានបាក់ចិត្តទៅគាត់ខ្លះអត់ចាអឺចិត្តតូនប៉ុន្តែគ្រាន់តែថាអត់តន់របៀបយើងស្រឡាញ់គេម្ងអីចឹងយើងពិតជាបើសិនជាឲ្យហឺម្នាក់ប្រុសនឹងក្នុងជីវិតហ្នឹងគឺត្រូវយកម្នាក់ហ្នឹងពីចឹងតែប៉ុន្តែពាក្យហ្នឹងបើខ្ញុំសម័យហ៎គួរតែមនុស្សស្រីជាអ្នកនិយាយទៅកាន់មនុស្សប្រុសហ៎ហើយចេះអត់អីទេបងមានស្រីម្នាក់មានហើយសំខាន់យើងស្រឡាញ់គាត់អីចឹងណាអ្នកខ្លះគាត់បាក់ចិត្តអញ្ចឹងណាប៉ុន្តែផ្ទុយទៅវិញបាក់ជាជីមីជាអ្នកនិយាយអាបាក់ជាគាត់ជាអ្នកនិយាយដាក់ជីមីវិញណាអូយ៉ាងណែណែអូខេតោះឥឡូវមិនថ្មីទេព្រួយចាត់ទុកថាចម្លើយរបស់អ្នកទាំងពីរគឺអត់ត្រូវទាំងពីរអូខេប៉ុន្តែគាត់ការបោះស្រីការបោះស្រីវាមានតិចតួចលើខ្វះគ្នាអញ្ចឹងណានឹងមានចំណុចពិសេសមួយទៀតដែលអ្នកទាំងពីរអ្នកទាំងពីរអាចនឹងបញ្ចេញសមត្ថភាពហើយយកចិត្តតារាគេយល់បានចាគឺការសម្ដែងសមត្ថភាពអីគេជំនីចង់គាត់ធ្វើអី TikTok ហ៎លេង TikTok អត់ទាំងពីរនេះអត់ទេអត់លេងអត់ជឿមើលគេនឹងនិយាយមកមើលគេ challenge ណាគេចាររីចាអឺ trending all soka អូសមិនដែរអូខេអញ្ចឹងគិតថាទាំងពីរនេះប្រហែលជាមិនសូវចេះក្បាច់អីច្បាស់លាស់តើតែជីមីអ្នកប្រហែលត្រូវតើមើលជីមីធ្វើគេសុំធៀបភ្លេងមួយហើយធ្វើតាមគាត់ទៅគាត់តើបានល្អបំផុតឲ្យតើបានដូចគាត់លឹះគាត់ក៏បានដែរចាគឺមានឱកាសយើងដែរចាតោះកុំងាញ់មានភ្លេងឲ្យជីមីថា challenge នេះធ្វើបាបខ្លួនឯងមែនទេបងអេយើងទៅចាតាអូអូអមភ្លេងចាចារីចាខ្លៃទៅអឺតោះណាគីមុនដំដំច្បាស់ទេអូលេខ7ដំហ៎ខេនតោះខេន Can you can do it okay តោះទៀមហើយខេន3 2 1សុំភ្លេងចាចារីចាជីមីគេណាស់ទេអាប៉ែនេះចេញមកចេះគេឡើងចេះមកញ៉ាំគេតោះអូខេឡងតោះឡងធៀបហើយតោះបង3 2 1សុំភ្លេង3 2 1ចាចារីចាបងចាញ់បងបងចាញ់ហ្មងខ្ញុំហៅឡើងមកកណោហមពីរភាគហ្នឹងហ្នឹងហើយមែនតើឥឡូវហ្នឹងហ្នឹងអត់ស្ើចេះរមហ្នឹងគេស្ើចេះរមរមមិនដឹងតែពេលអ្នកចេះរមមែនទេបានតែពីរភាគហ្នឹងទេឥឡូវយើងអៀនអាហ្នឹងគឺជឿរបស់យើងហីព្រោះយាឲ្យអតិភិបលើអ្នកដែលខ្លាហាននិយាយណាត្រូវចិត្តមួយណាលះលះតែឥឡូវប៉ុណ្ណឹងចាត់ទុកកែយកបានហើយជិះរើបានហើយណាជីមីមានទ្រាំយកហ្នឹងហើយតោះអូខេអញ្ចឹងនៅក្នុងវគ្គ Dating Game នេះគឺសំណួរក៏អស់ការ challenge ការបង្ហាញពីភាពក្លាហាននិងសមត្ថភាពរបស់គាត់ក៏រួចរាល់ដែរហើយជីមីក៏បានណូតបន្ទុកនៅក្នុងចិត្តរួចរាល់ថាតើទាំងពីរនាក់ម្នាក់ណាដែលស័ក្តិសមបន្តដំណើរទៅមុខទៀតនៅក្នុងវគ្គ Couple Game ជាមួយនឹងជីមីបានដើម្បីដណ្ដើមទឹកប្រាក់ពានរហូតដល់ទៅ4,000,000រៀលជីមីសូមសម្រេចចិត្ត
អ្នកដែលមានឱកាសទៅវគ្គបន្តគឺអារម្មណ៍ថាគាត់ enjoy មួយកម្មវិធី and គាត់របៀបលះវាចឹងជួចចិត្តចរិតអ្នកលះតែឆ្លាស់ជាមួយគៀងនឹងលះឲ្យគាត់ចង់ងាប់អីគៀងដោយសារគាត់ព្រឹងហ្មងដល់ងាប់គាត់ព្រឹងខ្ញុំឆ្លាញ់មនុស្សព្រឹងវាទោះមិនប្រកែតែព្រឹងជួចចាអូអូខេតែក៏ប៉ិតឡងក៏ធ្វើបានល្អដូចគ្នាដែរគាត់ថាប្រហែលជាមានចំណុចខ្លះដែលជីមីគាត់បាន note ទៅលើ can ជាជាអៀនណាបើគេសួរថា 100% ឆ្លើយ 1000% ខ្ញុំយកតាមវគ្គដំបូងតែស្ទើរពេកនៅភ័យស្ទើរភាពជឿជាក់ណាអត់លះហ่ะខាងខាងអត់លះអេមិនថ្មីទេយើងគ្រាន់តែសប្បាយសប្បាយអស់នេះអរគុណសម្រាប់ការចូលរួមណាយើងមាន express សម្រាប់ផ្ដល់ជូនណែខ្ញុំអត់ខឹងទេអត់ខឹងទេចាំពេលឈ្នះពេលផេផឹកកាហ្វេអូខេអរគុណបងប្អូនទាំងគ្នាអញ្ចឹងទេបងប្អូនប្រកាសជាបានដឹងថាតើនៅក្នុងវគ្គ Couple Game ទាំង2នាក់ធ្វើបានល្អដល់កម្រិតណាជួបគ្នានៅវគ្គក្រោយនៅពេលនេះកម្មវិធីអនុញ្ញាតសម្រាប់ reflection ដូច្នេះបងប្អូនទាំងគ្នាប្រកាសចង់ដឹងហើយថាតើនៅក្នុងវគ្គនេះអ្នកទាំង2នាក់ធ្វើមិនទៅទៅអាចទទួលបានទឹកប្រាក់លាននៅក្នុងកម្មវិធីរបស់យើងដូច្នេះយើងទទួលស្នាជាមួយនឹងលក្ខន្តិកៈទាំងអស់គ្នាវគ្គ Couple Game គឺជាវិញ្ញាសាចុងក្រោយនៃកម្មវិធីរបស់យើងបេក្ខជនឬបេក្ខនារីត្រូវចាប់ដៃគ្នាជាមួយតារាកិត្តិយសដើម្បីប្រកួតយកជ័យជំនះនិងរង្វាន់ដែលជាទឹកប្រាក់ដ៏ច្រើនពីកម្មវិធីរបស់យើងពួកគាត់ត្រូវលេងហ្គេមទាំង2ដងសម្រាប់ការទទួលបានជ័យជំនះនៅក្នុងជុំទី1ពួកគាត់នឹងទទួលបានទឹកប្រាក់1លានរៀលហើយបើសិនជាពួកគាត់ទទួលបានជោគជ័យទាំង2ជុំពួកគាត់នឹងទទួលបានទឹកប្រាក់សរុប4លានរៀលតែបើសិនជាពួកគាត់បរាជ័យនៅក្នុងជុំទី1វិញពួកគាត់នឹងបាត់បង់ឱកាសនៅក្នុងការឈ្នះទឹកប្រាក់4លានរៀលប៉ុន្តែកម្មវិធីនឹងផ្តល់ឱកាសមួយទៀតឲ្យពួកគាត់ដើម្បីលេងនៅក្នុងជុំទី2ដើម្បីមានឱកាសឈ្នះទឹកប្រាក់1លានរៀលហើយមើលទូតសកជនទីមេត្រីវគ្គនេះសូមស្វាគមន៍មកកាន់វិញ្ញាសាហែពងបងផងអូយអូបងរត់ត្រង់និយាយចឹងទៅខ្ញុំមិនដឹងមកខ្លាំងមកចឹងខ្លាចអ្នកដែលលេងនឹងខ្លាចមិនបានល្អអត់ទេថាអានេះតាពងអីហ្នឹងបងមួនអូយគាត់គិតអីដល់ខ្លាំងហ្នឹងបងអូនពេលខ្លះបងអូនគាត់បើកទូរស័ព្ទស្ដាប់បងគាត់អាចបានមើលរូបភាពជាងគាត់អត់ដឹងថាខ្ញុំនិយាយពីអីចាំបងបើចាក់គឺពងមួនចាអញ្ចឹងវិញ្ញាសារបស់យើងគឺយើងមានពងមួន5ហើយយើងមានសម្ភារៈជាច្រើនទៀតដូចជាជីយោមានកដាស់ជូតមាត់មានសុភីមានកត្រៃមានគាត់ជួយចាក់ថ្មិញដងក្រែមអីចឹងទៅអញ្ចឹងអ្នកទាំងពីររួមគ្នាធ្វើយ៉ាងណារុំពងនឹងឲ្យបានល្អហើយធ្វើការទម្លាក់កុំឲ្យបែកយ៉ាទម្លាក់កុំឲ្យបែកបើសិនជាក្នុងចំណោមពង5មានពងណាមួយទម្លាក់ទៅអត់បែកមួយលានហើយមានឱកាសទៅវគ្គបន្តយក4លានអូខេតែបើសិនជាទម្លាក់ទៅបែកយើងលេងតទៀតរុំវិធីសាស្ត្រថ្មីបើសិនបាយទៀតមានឱកាសតែ5ពងឯងចាអូខេចុះអ្នកទាំងពីរយល់ពីវិធីថែពងណាយល់ហើយយល់ហើយដូចដៃហើយអូខេច្បាស់ហើយណាច្បាស់ហើយអូខេតោះឥឡូវយើងឥឡូវមើលណាខ្ញុំចុច4នាទីណាត្រៀមតោះអស់មកវាលុតទឹកចាំកាន់របស់ស្អីខ្ញុំចុចចាប់ដាក់ដោយវិធីសាស្ត្រណាក៏បានដែរ1 2 3 3ចាប់ដាក់ចាំមើលអូអបអរតាមគេថាអាចខមមិនទូទាទាំងអស់គ្នាតតាទាំង2នាក់អាចនឹងសហការគ្នាធ្វើបានល្អដែរឬក៏អត់យល់គឺប្លែកចាប្លែកមែនទែនវិញ្ញាសាមួយនេះបាទពីព្រោះថាអឺនៅសុកសុកក៏យើងអត់ដែរនឹកឃើញហ្នឹងទៅលេងចឹងចឹងមកនេះ
ធ្លាប់តែអូខេមានសភាយើងលេងពំពោមន់ពងទាដើររត់ដាក់កែវទីតាំងផ្សេងៗអញ្ចឹងណាតែរុំពងតលាក់ក្មួយបែកនេះគឺថ្មីមែនតើម្ដងអញ្ចឹងសម្រាប់អ្នកទាំងពីរមានពិសេសណាបាទឥឡូវនេះគឺពងប្រុសគាត់គាត់ចាប់ដើមយកប្រដាក់រុំពងចាអស់កន្លះនាទីហើយណាពងពីរនេះរុំបាននិយាយចង់ខ្ញុំខៃណាអីឥឡូវប្រាប់ឲ្យដឹងខ្ញុំស្គាល់បានព្រមផងម៉ែឥឡូវអ្នកទាំងពីរពងរួមគ្នាធ្វើវិធីសាស្ត្រផ្សេងគ្នាឬក៏តែមួយផ្សេងគ្នាបងអូបានថាជីមីធ្វើផ្សេងខ្លាចខ្ញុំធ្វើទៅអត់ត្រូវអូបែកជឹងមកយើងអូគេដាក់មុខនេះឲ្យស្អីគេនេះធ្វើអត់ត្រូវខ្ញុំធ្វើឲ្យទៅអត់ត្រូវលឿនលឿនលឿនបើលឿនតិចណាកុំយឺតពេកកុំមួយមួយណាកុំមួយមួយអូស្មោះមកយើងខាត់ຕົកហ្នឹងអូមើលគេធ្វើមិនអីមិនបាទខ្ញុំក៏ដឹងដែរអញ្ចឹងទៅធ្វើមិនរួមរីអាប់រីអាប់រីអាប់កាប់ស្កុតម្នាក់នេះអ្នករុំកាត់ឲ្យអត់រុំហ្នឹងហូតបាត់ជាប់នេះស្កុតហ្នឹងអូមិនរុំមិនច្រើនតិចមកបើដាក់មកកប៉ិចអូដាក់ស្កុតធ្វើបាបគេសល់2នាទីជាងទៀតចាទាំង2នេះគិតថាបឋមល្បឿនជាងតិចល្អណាស់ធ្វើទៅដូចជាមួយបងពងមើលជីមីធ្វើអីគេមកជួយខ្ញុំមិនចង់មកវិញមកអត់ចាំមកហើយឡើងថាតែខ្ជូរអត់ចេះខ្ជូរហើយឡើងចឹងចាំមើលកម្មវិធីឈិតហ្គេមខ្ញុំនិយាយមើលហើយហូបមិនខ្វល់ផងខ្ញុំមកយើដាក់ងាប់ហើយមករុំកបិចចឹងរុំនៅមកពីស្កុតនៅខាងនេះហ្នឹងហូបអីណាបិទលានអូខេសល់1នាទី17វិទៀតទៅចា4នាទីមកផ្លែតរៀងលឿនដែរហ្នឹងខ្ញុំគាត់ថានាទីឲ្យយើងច្រើនតែតាំងពីយើងយូរដល់4ចាតែពេលធ្វើមែនតើមិនថាអូយើងចាយពេលយូរបាទមើលទៅប្រយោគនោះលៀងធ្វើពងបាត់ហើយហ្នឹង3ទីមិនបានពងមកខោចមែនតើហ្នឹងមកខោចមែនតើហ្នឹងអញ្ចឹងបើសិនជាមួយហ្នឹងធ្លាក់តបាយគឺអស់កាស់4លៀងហើយចុះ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 បាទ40វិចុងក្រោយបងអូដាក់អញ្ចឹងផងសៃណាដឹងហ្នឹងអូខេអូខេអូអត់ថែមទៀតមកថែមទៀតមកថែមយោ25វិចុងក្រោយថែមយោខ្វាយឲ្យໃຫຍ່ໆមកខ្វាយឲ្យໃຫຍ່ៗជុំនេះជុំខ្វាយឲ្យໃຫຍ່ៗអូខេមកថែមទៀតមក15វិចុងក្រោយអស់ហើយខ្វាយខ្វាយនេះដាក់អាប្រឡោះនេះអឺ10 9 8 7 6 5 4 3 2មកអស់មកបងរងហើយអូខេមកអូវ៉ាវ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 ជាមួយធ្លាក់ចំចោលអូខេគិតថាពងបែកឬក៏អត់បើសិនជាអត់គឺជាសំណាងដែលយើងអាចមានឱកាសទៅរុំវគ្គបន្តតែបើសិនជាបែកគឺអស់ឱកាស4លានហើយ3 2 1បាញ់បាញ់ចាំឯងទៅបាត់ចាំបាញ់អត់ហើយគុំឲ្យខ្ញុំភ័យណាមិនមែនមានរងហើយខ្ញុំអត់នឹងបាញ់ទេមិនអត់ទេសង្ឃៀបសង្ឃៀបសង្ឃៀបយើងចាប់ដើមមើលទាំងអស់គ្នាបងគុំស្រែខ្លាំងពេកអត់បែកយោបែកចាំបាញ់ទៅផងបងឯងស្រែខ្ញុំបានលុយហេបងរត់ចង់ឲ្យអូនឯងបានតែ4លានទេបាទធម្មតាពួកបងចង់ឲ្យតែតែតែចង់ឲ្យបាន4លានគ្រប់តែសាលាទៅយូរហ្នឹងហើយគូឆាប់ឆាប់មកខ្ញុំឃើញផាត់បន្តិចហើយកូនចាំងមកណត់មកក្នុងដៃបងក្នុងដៃណាខ្ញុំឡើងមូដៃអាយដៃអីណា
មិនមិនយើងយើងមិនតម្លាក់មកវាគួរដែរណាគួរដែរអូកុំខំអូចាប់ហើយខ្ញុំឆ្លងអត់មានអត់លឺនឹងតិចបែកខាងក្នុងហើយអឺថតបាត់ថតបាត់បាទខ្ញុំថតមកចឹងហ៎អឺថតបាត់ហើយហ្នឹងកាត់កាធិឲ្យមកកាត់កាធិឲ្យខ្ញុំខំអោយមកលឺប្រាក់មិញលឺប្រាក់ណាឥឡូវលឺប្រោកប្រោកនេះអត់បែកទេអបអរអូខេដូច្នេះសម្រាប់ពងថែបានល្អមែនតើមានឱកាសយក4លាននៅវគ្គបន្តទៀតតើតើអ្នកទាំងពីរអាចធ្វើបានឬក៏អត់ទេសនាជាបន្តបាញ់អ្នកទាំងពីរគិតថាពេលវេលាយូរឬក៏តិចមុនហ្នឹងខ្លាំងលឿនលឿនតើមើលទៅទាំងពីរនេះដូចជាធ្វើពេលធ្វើនោះធ្វើ6ដែរតាមកពីមិញហ្នឹងអាមាន4នាទីយើងធ្វើប្រហែលប្រហែលតែឥឡូវនៅក្នុងជុំនេះគឺយើងជូនតែ2នាទីតែប៉ុណ្ណោះហើយបន្ថែមនៅក្នុងការរុំពងហ្នឹងចំនួន2គ្រាប់អូខេណាមិនសួរទេចាឧបករណ៍ក៏យើងកាត់ប្រផុយដែរលែងមានទយោលែងមានกระดาษជូតមាត់លែងមានស្កុតអីទៀតហើយគឺយើងមានតែឈើចាក់ថ្មិញដងការ៉េមកស៊ូហើយនៅស្លាប់ព្រាតែប៉ុណ្ណោះឥឡូវយើងឆាឡែងខ្លួនឯងណាត្រៀមអូខេតោះ1 2 3ចាប់ដើមស្តាប់ហើយរុំណែរុំឲ្យតឹងបានបាននេះអឺអត់ដែរចងចាប់ចាប់ហើយដាក់ស៊ូ2ហ៎ដាក់ស៊ូ2ធូតគ្នាអូមិនបាច់ទេវាចាប់ធំកន្លែងចងហ្នឹងឯងនេះបងនេះធ្វើរីបអត់មើលរីបផងមើលផងធ្វើខ្ញុំដាក់ព្រះទៀតអូខេអស់កន្លះនាទីហើយចាអរគុណអត់ចងនេះអូយស្អីនេះអត់ដាច់ចងគូនោះមិនចប់ក៏ដាច់នេះគឺទៅបាក់បងចោះឥឡូវធ្វើមួយទៀតជាប់ឯតាលឿនមកចប់ហើយមកលឿនតាមមួយទៀតចេះអូត្រាក់ទៅដល់បាយហើយមិនដល់ទៅដល់បាយទៅសិនសិនសិនហ៎ដាក់បៃណាអូខេអស់មួយនាទីហើយអត់ហើយកំហិតកំហិតខ្លាំងពេកកំហិតខ្លាំងពេកអឺទៀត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 អត់តន់តឹងឯតន់តឹងឯណាទៀតទៀតទៀតចោះ45វិចុងក្រោយទៀតមកអូយកំពុងធ្វើម៉េចជួយអងអូយយកកាន់ជាប់ហ្នឹងកាន់ជាប់ហ្នឹងម៉េចអឺមានការខឹងលើយអូយឈ្លោះគ្នាបណ្ដាបណ្ដាអឺ35វិចុងក្រោយថាស្អីក៏ធំចឹងនឹងបៃទៅទៅណាក៏បៃមានការខឹង producer ជាខ្លាំង25វិចុងក្រោយដឹងហ្នឹងចាំបាយទេបើថាបាយទេថាមិនគាត់ចាក់នឹងរោតានេះវិញនេះខ្ញុំទៅសងនឹងវិញចង់ឈើនឹងនេះវិញមកចង់ឈើនឹងចប់ពងនេះមកអូខេចង់ឈើនឹងចប់ពង10 9 8 7 6 5 4 3 2 1បងតលាក់ហើយបែកហើយសំចាញ់ហើយតោះបងរើសពីតាមិនកាត់ដករបស់គេចេះអីលេងដៃលោដៃលោដៃលោខ្ញុំក៏សម័យអត់ចេញនេះពីនេះធ្វើមិនទេអឺឲ្យពេញមិញឡើងចង្អេរហើយតែតលាក់ឲ្យនេះអត់លេងអឺអេអត់មានពលាទេបងតោះបងរត់បាយទៅបងបងបងឲ្យតលាក់អត់បាយទៀតចូលលើបងរត់សម្រាប់ហើយថ្ងៃហ្នឹងអូផ្លេចកាត់ថា challenge ទី2ហ្នឹងគេឲ្យតលាក់បាយបានលុយចេះលេដូរលក្ខណៈកាត់ទៀត1វេតោះបៃមកចាយចូលថ្ងៃទាំងពីរគឺមិនទទួលបាន4លានរៀលឡើយអត់អីទេចាំខ្ញុំនាំទៅលេងផ្ទះខ្ញុំវិញបើតែយ៉ាងណាទាំងពីរអ្នកក៏ទទួលបានទឹកប្រាក់1លានរៀលអូខេដល់ហើយសូមអបអរសាទរអ្នកទាំងពីរបានទឹកប្រាក់ចំនួន1លានរៀលវាឡំមិនដែរ
អត់សូវសុខចិត្តអត់សូវសុខចិត្តទេបានមកលេងនៅហ្នឹងអត់សុខចិត្តទៀតអត់ខ្ញុំមកខ្ញុំចង់បានរង្វាន់ធំណាស់គឺចង់បានរង្វាន់ធំដែរតែធម្មតា4នេះគេមានឲ្យលេងឲ្យយកសួតៗទេមែនទេមែនទេដាក់មកគឺដាក់ឲ្យយកមកឥឡូវធ្វើមើលនេះធ្វើមើលអាតែឲ្យមើលពីទីពីទីធ្វើមើលតាមើលតាមើលមានការខំអរេជីវិតចាំមកឱកាសលើកក្រោយណាចាំលើកក្រោយហើយមិញអាលោកអាពាក់មុននឹងមកຕົកក៏ត្រូវធ្វើបានដែរប៉ាដកចេញខ្ទឹកឲ្យលឿនហើយបានស្អីក្រោយស្រួលតែគេស៊ូដែរມັນទីងឃើញគេអូមិនមែនចឹងវាចង់អត់ខំស៊ូបងសុស្រីបងនិយាយហើយឲ្យទៅទៅវិញថាបើឆាប់ខ្លះទៅស្អីអត់ទេចឹងឥឡូវមកលៀនមិនបាច់ទេមិនបាច់ទេអត់ទេអត់ទេយកបងអត់មកឡើយសម្ដែងហើយសម្ដែងការរីករាយមុននឹងចាក់ចេញសិនតាទេតានេះវាយតាទៅទៅដែរជំនឿអរគុណដែលឲ្យខ្ញុំលេងហ្គេមដែលខ្សែលុយខ្ញុំខ្លាំងណាស់ទី2នេះគឺខ្ញុំខំខ្លាំងហើយតែអត់អីទេខ្ញុំបានមកលៀនតែមកលៀននេះខ្ញុំវាអត់ស្កប់ចិត្តអីម្ដងហើយយាយអត់មានអារម្មណ៍យាយអត់អារម្មណ៍យាយយាយតែខ្ញុំខ្ជូរទៅបងសូមអរគុណដល់កម្មវិធី123 Express ដែលបានហើយអញ្ជើញខ្ញុំបានមកលេងក្នុងកម្មវិធីនេះខឹងខឹងណាតែខឹងចេញបានមកលៀនណាហ្នឹងខឹងចេញអរគុណអ្នកទាំងពីរដែលបានមកចូលរួមកម្មវិធីសប្បាយសប្បាយទាំងអស់គ្នាបែកល្អណាស់បាទខ្ញុំក៏មានមួយថ្ងៃអ្នកចូលរួមអរេចង់ប្រើបែកពីរហ្មងថ្ងៃទៅគឺនៅលើដៃមករត់តែធ្វើឲ្យអ្នកទាំងពីរអ្នកគឺអត់បានមូលលៀនទេមែនតាមិនមកដល់ធ្វើតែប៉ុណ្្នេះបាទបាទបាទតាទៅមកទេអរគុណអរគុណច្រើនអញ្ចឹងសម្រាប់កម្មវិធីរបស់យើងនៅសប្តាហ៍នេះបងប្អូនរាល់គ្នាក៏បានឃើញពីសកម្មភាពសប្បាយសប្បាយជាច្រើននៅក្រុមការងាររបស់យើងបានរៀបចំឡើងហើយមានការចូលរួមពីអ្នកទាំងពីរផងដែរអញ្ចឹងនៅសប្តាហ៍ក្រោយៗទៀតនឹងមានអ្វីដែលពិសេសសម្រាប់ផ្តល់ជូនអំពុំមីងបងប្អូននៅចុងសប្តាហ៍សម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នារួមជាមួយនឹងក្រុមការងារក្នុងកម្មវិធី1 2 3 Express សូមអរគុណសូមគោរពលា bye bye